បងទាំងអស់គ្នាជាថ្មីម្ដងទៀតស្វាគមន៍មកកាន់មេរៀនរបស់យើងនៅថ្ងៃនេះដែលយើងនឹងសិក្សាជាមួយគ្នាជាអប់រំជីវិតហើយនៅក្នុងមេរៀនទី10នៅថ្ងៃនេះដែលនិយាយពីចំណងជើងថាស្ដេចអរហាប់និងចំការតំពាំងបាយជូររបស់ណាបោកណានេះគឺជាចំណងជើងមេរៀនរបស់យើងអញ្ចឹងថ្ងៃនេះមេរៀនរបស់យើងបានផ្ដោតទៅលើឈ្មោះពីរសំខាន់គឺស្ដេចអរហាប់និងចំការតំពាំងបាយជូររបស់លោកណាបោកណាអញ្ចឹងដើម្បីឲ្យយើងនឹងឈានទៅដល់មេរៀនរបស់យើងឥឡូវនេះលោកគ្រូចង់នាំបងប្អូនទាំងអស់គ្នាបានចូលរួមច្រៀងចម្រៀងជាមួយលោកគ្រូដែលបទចម្រៀងនេះមានចំណងជើងថាពេលដែលព្រះវិញ្ញាណបរិសុទ្ធណាសូមបានចូលរួមច្រៀងសរសើរព្រះអង្គទាំងអស់គ្នាជាមួយលោកគ្រូតបទចម្រៀងនេះផងដែរក៏បានបងប្អូនខ្លះក៏បានចេះច្រៀងខ្លះហើយនៅពេលដែលយើងរៀននៅសាលាហើយធ្លាប់រៀនជាមួយលោកគ្រូដែរអញ្ចឹងចម្រៀងនេះគឺតាក់ទងទៅនឹងការដែលយើងសរសើរព្រះអង្គដែលមានព្រះវិញ្ញាណបរិសុទ្ធណាបាទអញ្ចឹងលោកគ្រូសូមអញ្ជើញបងប្អូនទាំងអស់គ្នាបាននឹងចូលរួមច្រៀងជាមួយគ្នាណាបាទហើយដោយអំណរក្នុងការថ្វាយបង្គំព្រះអង្គពេលដែលព្រះវិញ្ញាណបរិសុទ្ធច្រៀងបោះសន្តិក្នុងចិនខ្ញុំស្រែកច្រៀងសរសើរព្រះគ្រីស្ទពេលដែលព្រះវិញ្ញាណបរិសុទ្ធសន្តិក្នុងចិនខ្ញុំស្រែកច្រៀងសរសើរព្រះគ្រីស្ទខ្ញុំស្រែកច្រៀងសរសើរខ្ញុំស្រែកច្រៀងសរសើរខ្ញុំស្រែកច្រៀងសរសើរព្រះគ្រីស្ទខ្ញុំស្រែកច្រៀងសរសើរខ្ញុំស្រែកច្រៀងសរសើរខ្ញុំស្រែកច្រៀងសរសើរព្រះគ្រីស្ទពេលដែលព្រះវិញ្ញាណបរិសុទ្ធសន្តិក្នុងចិនខ្ញុំទះដៃសរសើរព្រះគ្រីស្ទពេលដែលព្រះវិញ្ញាណបរិសុទ្ធសន្តិក្នុងចិនខ្ញុំទះដៃសរសើរព្រះគ្រីស្ទខ្ញុំទះដៃសរសើរខ្ញុំទះដៃសរសើរខ្ញុំទះដៃសរសើរព្រះគ្រីស្ទខ្ញុំទះដៃសរសើរខ្ញុំទះដៃសរសើរខ្ញុំទះដៃសរសើរព្រះគ្រីស្ទពេលដែលព្រះវិញ្ញាណបរិសុទ្ធសន្តិក្នុងចិត្តខ្ញុំលោតរោមសរសើរព្រះគ្រីស្ទពេលដែលព្រះវិញ្ញាណបរិសុទ្ធសន្តិក្នុងចិត្តខ្ញុំលោតរោមសរសើរព្រះគ្រីស្ទខ្ញុំលោតរោមសរសើរខ្ញុំលោតរោមសរសើរខ្ញុំលោតរោមសរសើរព្រះគ្រីស្ទខ្ញុំលោតរោមសរសើរខ្ញុំលោតរោមសរសើរខ្ញុំលោតរោមសរសើរព្រះគ្រីស្ទពេលដែលព្រះវិញ្ញាណបរិសុទ្ធសន្តិក្នុងចិត្តខ្ញុំសរសើរតំកើងព្រះគ្រីស្ទពេលដែលព្រះវិញ្ញាណបរិសុទ្ធសន្តិក្នុងចិត្តខ្ញុំសរសើរតំកើងព្រះគ្រីស្ទខ្ញុំសរសើរតំកើងខ្ញុំសរសើរតំកើងខ្ញុំសរសើរតំកើងព្រះគ្រីស្ទខ្ញុំសរសើរតំកើងខ្ញុំសរសើរតំកើងខ្ញុំសរសើរតំកើងព្រះគ្រីស្ទអូខេគ្រូក៏ថាយើងច្រៀងប៉ុណ្ណឹងឥឡូវនេះលោកគ្រូចង់ឲ្យបងប្អូនបានមកមើលនៅរូបភាពដែលយើងមាននៅទីនេះគឺយើងឃើញថានៅទីនេះបានប្រាប់យើងនៅបាទរូបភាពខ្លះតាក់ទងទៅនឹងមេរៀនរបស់យើងតាមពិតនៅក្នុងរូបភាពនេះបានបង្ហាញប្រាប់យើងថាស្ដេចអរហាប់គឺជាស្ដេចមួយដែលគ្រប់គ្រងប្រទេសមួយដ៏ធំហើយយើងឃើញថានៅក្នុងប្រទេសមួយដ៏ធំគាត់មានទ្រព្យសម្បត្តិច្រើនណាស់ព្រោះប្រទេសទាំងមូលជារបស់ផងគាត់អញ្ចឹងបាទប៉ុន្តែដល់ឡែកយើងឃើញថានៅក្នុងនោះមាន
ណាបោកបាទគាត់ជាកសិករហើយគាត់មានចំការទំពាំងបាយជូរមួយនិយាយចំការទំពាំងបាយជូររបស់គាត់បាទមានផលដោយបងប្អូនឃើញនៅក្នុងរូបភាពនេះហើយមានផ្លែទំពាំងបាយជូរហើយមានបាទផ្លែឈើបាទល្អមែនតើហើយគួរឲ្យចង់ញ៉ាំមែនតើណាបាទអញ្ចឹងនេះគឺជារូបភាពនៅពេលមួយដែលស្ដេចអហាប់បានកលេចបានទស្សនាឬក៏ពីព្រះរាជវាំងរបស់ព្រះអង្គហើយទតឃើញចំការទំពាំងបាយជូររបស់ណាបោកណាបាទអញ្ចឹងដើម្បីឲ្យយើងកាន់តែយល់ច្បាស់លោកគ្រូមានមេរៀនសង្ខេបដែលយើងអាចនឹងបងប្អូនអាចនឹងមើលជាមួយគ្នាមានចំការទំពាំងបាយជូរមួយបាទជូរមួយនៅកន្លែងចិត្តព្រះរាជវាំងរបស់ស្ដេចអូហាប់ក្នុងទីក្រុងយេសរ៉ាសវាជាចំការរបស់ណាបោកស្ដេចអូហាប់មានគំនិតថាអាចធ្វើជាសួនបន្លែដ៏ល្អមួយព្រោះហេតុនោះបានជាស្ដេចកោះហៅណាបោកមកជួបក្នុងបំណងចង់ដូរដីចំការនៅមួយកន្លែងផ្សេងទៀតឲ្យទៅគាត់ដើម្បីគាត់យល់ព្រមប៉ុន្តែណាបោកមិនយល់ព្រមទេគាត់ថាអូទេមិនបានទេពីព្រោះវាជាមរតករបស់គ្រួសារទូបង្គំជាយូរមកហើយវិន័យរបស់ព្រះជាម្ចាស់បានហាមមិនឲ្យលក់វាទៅអ្នកណាផ្សេងឡើយស្ដេចអូហាប់តែងតែទទួលបានអ្វីណាតាមប្រាថ្នាពុំមានជនណាហ៊ានជំទាស់យោបល់ទេបាទព្រោះតាស្ដេចអូហាប់ជាស្ដេចចម្លើយគឺណាបោកបានធ្វើឲ្យស្ដេចក្រេវក្រោធយ៉ាងខ្លាំងក្រេវក្រោធមានន័យថាបាទខឹងបាទហាក់ដូចនេះព្រះនាងយេសេបែលបានសួរស្ដេចថាយេសេបែលគឺជាបាទព្រះមហេសីរបស់ស្ដេចអូហាប់អញ្ចឹងព្រះនាងយេសេបែលឃើញស្ដេចអូហាប់ដូចជាបាទមួម៉ៅបាទខឹងអត់សប្បាយចិត្តក៏សួរទៅស្ដេចតើព្រះអង្គមិនមែនជាស្ដេចទេឬអីបាទគាត់ជួយឲ្យយោបល់ទៅស្ដេចអូហាប់តើព្រះអង្គមិនមែនជាស្ដេចទេឬអីទ្រង់បានប្រាប់ពីមូលហេតុតែព្រះនាងបន្តប្រាប់ស្ដេចថាព្រះអង្គត្រូវតែទទួលបានចំការទំពាំងបាយជូរមួយនេះគឺទុករឿងនេះឲ្យខ្ញុំជាអ្នកដោះស្រាយវិញព្រះនាងបានចោទណាបោកថាក្បត់ជាតិត្រូវចោលនឹងដុំថ្មសម្លាប់តាមពិតគាត់គ្មានទោសសោះក្រោយមកព្រះនាងទៅជួបស្ដេចណាបោកស្លាប់ហើយឥឡូវគ្មានរឿងអ្វីមករៀបរៀងព្រះករុណាមិនឲ្យយកចំការទំពាំងបាយជូរនោះទេបាទបន្ទាប់មកស្ដេចក៏យាងចុះទៅចំការទំពាំងបាយជូរពេលនោះអេលីយ៉ាគឺជាហោរារបស់ព្រះបានមកគាល់ស្ដេចហើយប្រាប់ស្ដេចថាដោយសារទ្រង់បានបង្ហូរឈាមរបស់ណាបោកដូចនេះឈាមរបស់ទ្រង់ក៏ត្រូវបង្ហូរដែរគឺព្រះនាងយេសេបែលត្រូវសុគតហើយពូជពងរបស់ទ្រង់ត្រូវគេលុបបំបាត់ដែរ3ឆ្នាំក្រោយមកស្ដេចអូហាប់ធ្វើសង្គ្រាមជាមួយនឹងពួកសេរីត្រូវបង្ហូរឈាមក្នុងរាជរដ្ឋរហូតដល់សល់ទីបង្គត់ក្រោយមកព្រះបានចាក់ប្រេងតាំងយេហូដែលបានសម្លាប់យេសេបែលបាទអញ្ចឹងលោកគ្រូសង្ខេបរឿងវិធីថាបន្ទាប់ពីស្ដេចអូហាប់បានជួបជាមួយនឹងណាបោកហើយបាននិយាយពិភាក្សាមួយគាត់ថាចង់ដូរដីនឹងចំការទំពាំងបាយជូរប៉ុន្តែណាបោកអត់យល់ព្រមនៅព្រោះគាត់ហេតុផលរបស់គាត់គឺជាកេរមរតកពីគ្រួសាររបស់គាត់យូរហើយណាមួយតាមច្បាប់របស់ព្រះគឺហាមមិនឲ្យគាត់លក់ឬក៏ដូរនោះទេដូច្នេះគាត់គោរពតាមអ្វីដែលមាននៅក្នុងក្រុមបាទកេរមរតកក្រុមគ្រួសាររបស់គាត់ចឹងគាត់ទូបបធំប៉ុន្មានក៏គាត់មិនដូរដែរជាការពិតយើងឃើញថាព្រះនាងយេសេបែលបាទបានដោយព្រោះតែឲ្យគំនិតទៅស្ដេចអូហាប់ហើយបានធ្វើរឿងមួយដែល
ដែលមិនគួរគប្បីសោះឡើយគឺហាក់ដូចជាការបង្ខំទៅដល់បាទណាបោកអញ្ចឹងដូច្នេះហើយព្រះនាងបានប្រើល្បិចហើយចោទប្រកាន់ទៅដល់ណាបោកថាបានក្បត់ជាតិហើយជាដឹងហើយនៅក្នុងសម័យនោះគឺកាលណាអ្នកដែលត្រូវមានទោសអ្នកដែលត្រូវជាប់ទោសគឺគេត្រូវសម្លាប់ដោយចោលនឹងដុំថ្មដូច្នេះហើយព្រះនាងបានចោទប្រកាន់ទៅដល់ណាបោកយ៉ាងនេះប៉ុន្តែព្រះអង្គនៅតែមើលឃើញអំពីសេចក្តីយុត្តិធម៌ដែលមានចំពោះណាបោកជាយើងឃើញថាអេលីយ៉ាដែលជាហោរារបស់ព្រះបានទៅទីនោះដែរហើយជួនពេលដែលស្ដេចមកបាទតូតចំការតំពាំងបាយជូរនោះថាជារបស់ខ្លួនហើយលែងមានអ្នកមកតវ៉ាហើយព្រោះណាបោកត្រូវបានហើយសីព្រះអង្គចាត់វិធានការបាទប្រើអំណាចគៀបសង្កត់បាទហើយចោទប្រកាន់ប៉ុន្តែអេលីយ៉ាបានប្រាប់ទៅស្ដេចថាដោយព្រោះតែព្រះអង្គបានបង្ហូរឈាមរបស់ណាបោកដូច្នេះហើយសីរបស់ព្រះអង្គនឹងត្រូវសគត់ពូជរបស់ព្រះអង្គនឹងត្រូវបានលុបចេញពីផែនដីនេះហើយទ្រង់ផ្ទាល់ក៏ត្រូវសគត់ដែរដូច្នេះហើយនេះគឺជាទណ្ឌកម្មទៅលើអ្វីដែលស្ដេចអូហាប់និងគ្រួសាររបស់គាត់បានធ្វើដូច្នេះរឿងបានកើតឡើងមែនអញ្ចឹងលោកគ្រូសង្ខេបរឿងនេះវិញថាកុំឲ្យយើងមានចិត្តលោភលន់ចង់បានអ្វីដែលជារបស់អ្នកដទៃដែលត្រូវបង្ខិតបង្ខំគេត្រូវប្រើអំណាចទៅលើគេដើម្បីឲ្យបានរបស់ដែលយើងចង់បានប្រើល្បិចគ្រប់សពបែបយ៉ាងទោះបើយើងជាអ្នកមានអំណាចទោះបើយើងជាស្ដេចទោះបើយើងជាអ្នកធំប៉ុន្តែយើងត្រូវចាំថាលើសយើងគឺមានព្រះដ៏ជាព្រះធំលើសយើងហើយព្រះអង្គជាព្រះដែលយុត្តិធម៌ព្រះអង្គទតឃើញនៅអំពើទុច្ចរិតដូច្នេះព្រះអង្គទ្រង់អត់សពប្រហារតីនឹងការនេះទេណាបាទអញ្ចឹងដើម្បីឲ្យកាន់តែយល់ច្បាស់ទៅទៀតលោកគ្រូចង់ឲ្យបងប្អូនបានមើលវីដេអូរឿងរបស់ស្ដេច Ahab the pouting king. One day King Ahab, the ruler of Israel, was visiting his summer palace in Jezreel. As he looked out at his garden, he admired all the beautiful things he possessed. Where in the world was a garden as lovely as his? A garden to be treasured, and it was all his. As the king stood there admiring his garden, he tried to think of some way to add to its beauty. When suddenly he noticed something. Next to his own garden, on the other side of the wall, was a fine vineyard. The vines were heavy with fruit, and the king could see that the land was good. King Ahab wanted that vineyard. It was just what he needed to enlarge his garden. He could tear out the grape vines and plant whatever he wanted. Excited by his new discovery, the king went to see the owner of the vineyard, a man by the name of Naboth. The king told Naboth how he wanted the vineyard because it was near his own garden, and he was ready to buy it at whatever price the land was worth. To Naboth, the land was something to be guarded with care because God had given it to his family as their inheritance. According to the law, Naboth's inheritance was his own. Not even the king could take it away. The vineyard was something the king wanted and couldn't have. And that made the king very angry. How dared Naboth refuse him? He was the king. And he was willing to pay any price for the vineyard. When Ahab returned to his court in Samaria, he thought about his disappointment. The more he thought about it, the more miserable he became. All his great palaces, his riches, and his power meant nothing to Ahab. What was the use of being king if he couldn't get what he wanted? King Ahab was so unhappy he went to bed and he wouldn't talk to anyone. The servants became alarmed when the king lost his appetite and refused to eat, so they decided to go tell the queen. Queen Jezebel was a very cruel, selfish, and wicked woman. She was very powerful. King Ahab ruled Israel, but Queen Jezebel ruled the king. When the servants reported that the king was sad and wouldn't eat, Queen Jezebel prepared to take care of the matter right away. Is that all that's wrong? She laughed as she soothed the king. Get up, eat something, and be happy. I will get you the vineyard. So Queen Jezebel wrote letters to the rulers of Jezreel, the city where Naboth lived, which was quite a distance from the king's palace in Samaria. She signed the letters with the king's name, and stamped them with his seal, so the rulers of the city would be forced to obey. The letters commanded that Naboth be brought before the people and that 2 wicked men be found who would swear that Naboth had spoken against God and the king. And the letter went on to say, then carry him out and stone him. With the king's signature on the letter and the king's seal, the rulers had no choice but follow orders. At Naboth's trial, he tried to tell the people he was a God-fearing man and that he would never speak against God or the king. And that he had done nothing wrong. But the people did not believe him. Naboth was carried outside the city walls and stoned to death.
When Queen Jezebel received the report that Naboth was dead, she said to Ahab, "Go take possession of the vineyard that Naboth refused to sell you, for Naboth is no more." Ahab was delighted with his clever queen. She not only gave him what he wanted, but now it wouldn't cost him anything. King Ahab was excited at the thought of standing in the vineyard and saying, "It's mine, all mine." With Naboth dead, there was no one to stand in the king's way. No one, that is, except God. Ahab had forgotten God, but God hadn't forgotten Ahab. Elijah was a great prophet, and God spoke to him and told him to meet Ahab, king of Israel, in the vineyard of Naboth. The Lord told Elijah what to say to the wicked king. King Ahab stood in the vineyard. But what he saw made his heart stand still. There stood Elijah, the prophet of God. Ahab cried out, "My enemy, you have found me." Elijah answered, "I have found you because you have sold yourself to do evil in the sight of the Lord." And Ahab heard from the lips of Elijah the terrible price he would pay for his sin. The king's heart melted with fear as he heard that his whole house would be wiped out, himself, his queen, all his sons, and there would be no one left to carry on his name. Ahab discovered what is written in the Bible, that the wages of sin is death. If you like this video, give it a thumbs up. បាទអរគុណហើយឃើញថានេះគឺជាសាច់រឿងនៅក្នុងមេរៀននេះហើយលោកគ្រូចង់សង្ខេបថាយើងរៀនបាន3ចំណុចនេះទី1កុំឲ្យយើងមានចិត្តលោភលន់ចង់បានរបស់អ្នកដទៃដែលមិនមែនជារបស់យើងដោយអំពើទុច្ចរិតណាមួយទោះជានៅក្នុងរឿងនេះណាកាលណាយើងមានចិត្តលោភលន់ពេកធ្វើឲ្យយើងបាត់បង់សេចក្តីស្រឡាញ់បាត់បង់ភាពត្រឹមត្រូវអ្វីដែលខុសអ្វីដែលត្រូវហើយទី2គឺយើងរៀនបានថាយើងគួរតែកុំប្រព្រឹត្តអំពើទុច្ចរិតណាមួយពីព្រោះថាព្រះអង្គទ្រង់ជាព្រះទ្រង់ជ្រាបអំពីយើងម្នាក់ៗកាលណាយើងប្រព្រឹត្តអំពើទុច្ចរិតនោះព្រះទ្រង់មានទ្រង់នឹងដាក់ទោសចំពោះមនុស្សទុច្ចរិតណាមួយទី3យើងរៀបបានថាព្រះអង្គមានអំណាចលើសជាងអ្វីៗទាំងអស់មិនថាអំណាចណានៅលើផែនដីនេះនិងនៅឋានសួគ៌គឺព្រះអង្គទ្រង់ជាម្ចាស់នៃគ្រប់ទាំងអស់ដូច្នេះហើយកុំឲ្យយើងភ្លេចខ្លួនហើយមានអំនួតនោះឡើយណាបាទលោកគ្រូមានខកពីចងចាំខ្លីចុងក្រោយដើម្បីចង់ឲ្យបងប្អូនបានទន្ទិញហើយអានជាមួយលោកគ្រូដើម្បីចាំជាមួយគ្នាគឺក្នុងព្រះគម្ពីរទំនុកដំកើងចំពុក1ខ6សូមអានជាមួយលោកគ្រូត្បិតព្រះយេហូវ៉ាជ្រាបផ្លូវរបស់មនុស្សសុចរិតតែផ្លូវរបស់មនុស្សអាក្រក់នឹងវិនិច្ឆ័យទៅណាម្ដងទៀតលោកគ្រូអានយឺតត្បិតព្រះយេហូវ៉ាជ្រាបផ្លូវរបស់មនុស្សសុចរិតតែផ្លូវរបស់មនុស្សអាក្រក់នឹងវិនិច្ឆ័យទៅទំនុកដំកើងចំពុក1ខ6ណាបាទលោកគ្រូអរគុណច្រើនហើយជម្រាបលាបងប្អូនតែត្រឹមនេះហើយសូមព្រះប្រទានពរបងប្អូនហើយលោកគ្រូសង្កេតថាជួបបងប្អូននៅមេរៀនក្រោយទៀតហើយខិតខំរៀនសូត្រទាំងអស់គ្នាអូខេណាបាយបាយជម្រាបលាជួបគ្នាមេរៀនក្រោយ